ក្រុម달라이លោកជំទាវពៅសភិបហិរញ្ញកណៈកម្មាធិការសាខាកកបាទក្រហមកម្ពុជាខេត្តស្វាយរៀងបានបន្តចុះបើកវគ្គបណ្ដុះបណ្ដាលស្ដីពីប្រវត្តិចលនាកកបាទក្រហមអត្ថចារ្យក្រហមគោលការណ៍គ្រឹះនិងវិជាសង្គ្រោះបឋមដល់អ្នកស្ម័គ្រចិត្តកកបាទក្រហមកម្ពុជាទើបជ្រើសរើសថ្មីសរុបចំនួន50អ្នកនៅក្នុងស្រុកកំពង់រតខេត្តស្វាយរៀងឯកឧត្តមម៉ែនវិបុលប្រធានគណៈកម្មាធិការសាខាកកបាទក្រហមកម្ពុជាខេត្តស្វាយរៀង បានចាត់ឲ្យក្រុមការងារសាខាអនុសាខាដឹកនាំដោយលោកជំទាវពៅសភិបហេរញ្ញិកកណកម្មាទីកាសាខាបន្តចុះបើកវគ្គបណ្ដុះបណ្ដាលស្ដីពីប្រវត្តិចលនាកគ្បាទព្រហ្មអធិជនព្រហ្មគោលការគ្រឹះនិងវិជាសង្គ្របអធមដល់អ្នកស្ម័គ្រចិត្តកគ្បាទព្រហ្មកម្ពុជាទើបជ្រើសរើសថ្មីសរុបចំនួន50អ្នកមកពី3ខុំក្នុងស្រុកកំពង់រតគឺខុំថ្មី សំឡីនឹងឃុំធ្នោតនាប្រកថ្ងៃទី12ខែធ្នូឆ្នាំ2023ដែលពិធីនេះប្រារព្ធធ្វើនៅក្នុងការិយាល័យអប់រំនឹងទីកីឡាស្រុកកំពង់រោទ៍វគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល1ថ្ងៃគឺសម្រាប់សម្រួលដោយមន្ត្រីអភិវឌ្ឍន៍សាខាក្នុងគោលបំណងដើម្បីផ្ដល់ការយល់ដឹងអំពីចលនាកកបាច់ក្រហមអធិជនក្រហមគូលកាលគ្រឹះនិងផ្ដល់ចំណេះដឹងអំពីវិជាសង្គ្រោះបឋម donor សមាជិកក្នុងការបំពេញកာងារភារកិច្ចជាប្រវត្តិកររបស់ប្រវត្តិករមនុស្សធម៌ជួយសង្គ្រោះដល់ជនរងគ្រោះនិងងាយរងគ្រោះក្នុងសហគមន៍ប្រកបដោយប្រសិទ្ធភាពលោកជំទាវពៅសុភាពហេរញ្ញិកកណកម្មាធិការសាខាបានមានប្រសាសន៍ថាក្នុងសហគមន៍ជាពិសេសការយុឌ្ឍឹងនិងការប្រាប្រាស់នៅទស្សនៈវបត្តិក្នុងការងារសមាជិកដោយអនុវត្តតាមអនុសាសន៍ដល់គំងខ្ពួររបស់សម្តេចកតេប្រិបពណ្ឌិតប៊ុនរ៉ានីហ៊ុនសែន ប្រធានគណៈកម្មាធិការក្រុមកម្ពុជាយ៉ាងហោចណាស់ត្រូវមានអ្នកស្ម័ត្រចិត្តចំនួន2នាក់ក្នុងមួយភូមិនៅទូទាំងប្រទេសដោយស្នាគណៈកម្មាធិការក្រុមកម្ពុជាបានបញ្ចូលវិជាជីវៈបឋមនៅក្នុងយុទ្ធសាស្ត្រឆ្នាំ2021-2030នៅក្នុងមួយក្រសាអាចមានសមាជិកម្នាក់ចេះវិជាសង្គ្រោះបឋមលោកជំទាវក៏បានសន្និបាតដល់អ្នកស្ម័ត្រចិត្តទាំងអស់ដែលបានចូលរួមវគ្គនេះ data ទទួលបាននៅចំណែកដឹងថ្មីថ្មីនេះពេលនេះសូមបន្តផ្សព្វផ្សាយនិងបង្រៀនវិជ្ជានិងនិងបង្រៀនវិជ្ជាសង្ក្របធម្មទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងសហគមន៍ឲ្យបានទូលំទូលាយ